បាទជាដំបូងខ្ញុំចុចទៅលើ tab tool ឬក៏ចុច key អក្សរ T នៅលើ keyboard ក៏បានដែរបាទវានឹង select មកកាន់ tab tool នឹង automatic តែម្ដងបាទ click មួយខ្ញុំតម្រឹមខាងឆ្វេងបាទបន្ទាប់មកខ្ញុំវាយអក្សរមក how to fill color បាទអញ្ចឹងរបៀបនៃការចាក់ពណ៌ទៅលើអក្សរហ្នឹងគឺវាមានច្រើនរបៀបហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាមដំណាក់កាលមួយបាទជំហានទី1គឺយើងប្រើប្រាស់នៅពណ៌ដែលមាននៅផ្នែកខាងឆ្វេងនេះដែលជាពណ៌សម្រាប់ធ្វើការ format មកលើអក្សរហើយផ្នែកខាងលើហ្នឹងគឺយើងអាចចុចទៅលើនេះក៏បានដែរបាទនៅត្រង់ character property នេះបាទគឺយើងអាចកំណត់ពណ៌នៅត្រង់នេះបានដូចគ្នាពីនឹងចុចនេះក៏បានចុចនេះក៏បានបាទនៅត្រង់នេះគឺយើងអូសមកយើងចង់បានពណ៌អីហើយយើង select ពណ៌នៅត្រង់ប្រអប់ខាងឆ្វេងនេះបាទខ្ញុំយកពណ៌នេះហើយអូខេមកខ្ញុំចុច move tool បាទបន្ទាប់មកកុំឲ្យពិបាកវាយអក្សរច្រើនដងអញ្ចឹងខ្ញុំធ្វើការថតចម្លង layer នឹងឲ្យច្រើនមកបាទខ្ញុំចុច alt ឲ្យជាប់ហើយខ្ញុំចាប់ទាញវាមកក្រោមមកបលែង alt ចាប់ទាញទៀតមកបាទបន្ទាប់មកខ្ញុំ zoom in តិចទៅបាទចុច alt ហើយរំកិលមកទៅដើម្បីឲ្យយើងងាយស្រួលមើលអក្សរនេះបាទនៅពេលដែលយើងវាយអក្សរហើយយើងចង់កែតម្រូវបដូរពណ៌អីតើយើងចុច tab 2 ឬក៏ចុចអក្សរ T នៅលើ keyboard មកយើង click ទៅគឺយើងអាចបដូរពណ៌នៅកន្លែងនេះបានហើយបាទអញ្ចឹងរបៀបបដូរពណ៌នៅត្រង់នេះយើងដឹងហើយជំហានទី2គឺយើងត្រូវចេះបដូរពណ៌ដោយប្រើប្រាស់ពណ៌នៅត្រង់នេះគឺ foreground ហើយនិង background color បាទនៅពេលដែលយើងប្រើប្រាស់ foreground ហើយនិង background color គឺយើងមិនអាច select លើវាបែបហ្នឹងហើយចាក់ពណ៌ទៅលើនឹងបានទេបាទអញ្ចឹងចុចទៅលើ move tool សិនបាទដូចដែលអ្នកទាំងអស់គ្នាធ្លាប់ដឹងហើយថា foreground color ហើយនិង background color នេះដើម្បីចាក់វាគឺយើងប្រើប្រាស់នៅ shortcut key គឺយើងប្រើប្រាស់នៅ shortcut key control backspace ហើយនិង alt backspace ដើម្បីចាក់ពណ៌បញ្ចូលប៉ុន្តែនៅពេលដែលយើងឈរទៅលើអក្សរនេះហើយយើងចុច control backspace បន្ទាប់មកយើងចុច alt backspace បាទវានឹងចាក់ពណ៌នឹងឲ្យ automatic ស្វ័យប្រវត្តិបាទប៉ុន្តែបញ្ហាធំអ្នកទាំងអស់គ្នាត្រូវប្រកាសថាគឺយើងបានឈរនៅត្រង់ layer អក្សរហ្នឹងហាមឈរទៅលើ background ចេះកាលណាឈរលើ background ចាក់មកគឺងងឹតឈឹងហើយបាទនៅត្រង់នេះឧទាហរណ៍ថាអ្នកទាំងអស់គ្នា click ទៅច្រឡំមកឈរលើ background អញ្ចឹងទៅបាទនៅពេលយើងចុច control backspace ឬក៏ alt backspace អីទៅគឺវាចាក់ពណ៌មកផ្នែកខាងក្រោយនេះបាទអញ្ចឹងខ្ញុំ control set back វិញបាទអញ្ចឹងដើម្បីចាក់ពណ៌នេះគឺយើងប្រើប្រាស់ control backspace ឬក៏ alt backspace បាទអញ្ចឹងនេះគឺជារបៀបទី2ហើយរបៀបទី3របៀបទី3គឺយើងប្រើប្រាស់នៅ pen bucket tool ហើយនិង gradient tool pen bucket tool ចាក់ពណ៌មួយពណ៌បាទនៅពេលដែលយើងយកមកចាក់លើពណ៌អក្សរមកបាទគឺវាមិនឲ្យទេវានឹង alert message បាទខ្ញុំខ្ជិលអានណាបាទគឺមានន័យថាវាទាមទារឲ្យយើងនឹង rasterize ទៅលើ layer ហ្នឹងទើបយើងអាចចាក់ពណ៌បានបាទអញ្ចឹងខ្ញុំ cancel សិនទៅបាទអញ្ចឹងធ្វើពាក្យថា rasterize មានន័យថាសម្លាប់ layer ហ្នឹងខ្ញុំឧទាហរណ៍មួយសិនខ្ញុំ click tab 2 ឬក៏ចុចអក្សរ T មកខ្ញុំ click នៅផ្នែកខាងលើនេះអញ្ចឹងអក្សរកាលណាយើងអាច click យើងអាចកែយើងអាចចូលមកលុបឬក៏វាយបន្ថែមបែបនេះមានន័យថា layer របស់យើងនឹងគឺជា layer រស់ទើបយើងអាចកែតម្រូវវាបានបែបនេះយើងអាចវាយបន្ថែមលុបឬក៏បដូរពណ៌អក្សរឲ្យបានជាដើមប៉ុន្តែ layer នេះដើម្បីចាក់ពណ៌នេះបានប្រើប្រាស់នៅ gradient ឬក៏ pen bucket tool គឺវាទាមទារឲ្យយើង rasterize បាទអញ្ចឹងយើង kill វាទៅបាទទី1យើងត្រូវប្រកាសថាយើងបាន select លើវាហើយដើម្បី kill វាដើម្បីសម្លាប់វាគឺយើងចុចទៅលើ layer យកពាក្យថា rasterize បន្ទាប់មកយកពាក្យថា layer ប៉ុណ្ណឹងទៅ layer របស់យើងនឹងគឺវាស្លាប់ហើយបាទហើយយើងប្រើប្រាស់នៅ pen bucket tool របស់យើងមកបាទយើង click មកបាទនេះគឺយើងអាចបដូរពណ៌បានហើយពណ៌វានឹងគឺវាចូលតាមអានេះបាទនៅពេលយើងបដូរពណ៌នៅត្រង់នេះមកគឺវានឹងចាក់ពណ៌ទៅតាមហ្នឹងបាទអញ្ចឹងដោយសារអក្សរវាដាច់អញ្ចឹងហើយយើងចាក់បានតែម្ដងមួយតួអក្សរទេអញ្ចឹងដើម្បីចាក់ពណ៌ច្រើនពណ៌គឺយើងប្រើប្រាស់ gradient tool ហើយ gradient tool គឺយើងអាចជ្រើសរើសពណ៌ច្រើនទៀតនៅត្រង់នេះអ្នកទាំងអស់គ្នាធ្លាប់ដឹងហើយកាលពីវីដេអូមុនគឺខ្ញុំធ្លាប់បានបង្ហាញរួចហើយបាទឥឡូវឧទាហរណ៍ថាខ្ញុំចុចត្រង់ pink នេះបាទខ្ញុំយកពណ៌នេះចុះវាមានច្រើនពណ៌បាទហើយយើងយកមកអូសមកបញ្ហាគឺវាអត់ឲ្យទេនៅពេលដែលយើងអូសបែបនេះហើយគឺវានឹងជាប់ទៅលើបាទ layer ណាមួយដែលយើង select លើវានឹងវាជាប់ពីលើហើយវាលុបអក្សរនឹងបាត់តែម្ដងបាទអញ្ចឹងខ្ញុំ control set មកវិញសិនមកដើម្បីចាក់
gradient color បានគឺវាទាមទារឲ្យយើងធ្វើការ select ទៅលើអក្សរនឹងសិនបាទដើម្បី select គឺយើងចុចទៅលើ select មនុស្សយកពាក្យថា load selection ហើយយើងអូខេមកប៉ុណ្ណឹងទៅគឺវា select ហើយបន្ទាប់មកយើងចុចទៅលើ gradient tool មកហើយយើងបដូរពណ៌នៅត្រង់នេះហើយយើងចាប់ផ្ដើមធ្វើការអូសលើវាមកបាទហើយ style វាមាន style mode វាច្រើននៅត្រង់នេះយើងយកទី1នេះមកឲ្យវាស្មើធម្មតាហើយអ្នកទាំងអស់គ្នាចង់ឲ្យបញ្ចេញពណ៌ស្មើក៏ភ្លេចចុច shift បាទចុច shift ឲ្យអូសវាមកគឺវាត្រង់តែម្ដងបាទអញ្ចឹងពណ៌របស់យើងគឺសមរហូតមកការឈូករៀងក្រាស់តាមនឹងមកបាទអាហ្នឹងបើយើងអូសពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំមកឆ្វេងបែបនេះគឺពណ៌វាដូរទៅតាមនឹងឬក៏យើងអូសពីលើចុះក្រោមក៏បានបែបនេះក៏បានដែរហើយយើងអាចបដូរពណ៌អីផ្សេងទៅតាមការចង់បានរបស់យើងបាទអាហ្នឹងគឺជារបៀបទី3ហើយនៃការចាក់ពណ៌បាទចុច Ctrl D ដោះ select បាទចំណុចទី4មួយទៀតគឺយើងប្រើប្រាស់នៅ layer style បាទយើងប្រើប្រាស់នៅពពួកអស់នេះបាទដែលជា layer style បាទយើងអាចចាក់ពណ៌គឺមានទី1គឺប្រើប្រាស់នៅ color overlay ហើយនិង gradient overlay ពីរហ្នឹងគឺសម្រាប់ចាក់ពណ៌ពីលើអក្សរបាទទី1យើងប្រើប្រាស់ color overlay ត្រូវប្រកាសថាមិញខ្ញុំបានឈរលើនេះហើយបាទកុំភ្លេច select ផងអ្នកទាំងអស់គ្នាបាទយើងឆេងពណ៌គឺឆេងនៅត្រង់នេះអូខេហើយនៅត្រង់នេះកំណត់ភាពច្បាស់ឬក៏ព្រាលបាទលេខកាន់តែតូចទៅអាពណ៌ដើមអធិស្ឋានពណ៌ដែលយើងចាក់គឺវាបាត់ម្ដងតិចហើយវាបង្ហាញពណ៌ដើមវិញតែយើងដាក់ 100% គឺវាចាក់ពណ៌ដែលយើងកំណត់មិញហ្នឹងហើយត្រង់នេះគឺ mode បើយើងយន្ត normal វាច្បាស់ទៅតាមពណ៌នេះតែបើយើងបដូរវាមកដាក់ green light 10អីហ្នឹងគឺពណ៌វាឡើងដូចដើមនេះហើយបាទប៉ុន្តែអ្នកទាំងអស់គ្នាអាចស្រេចលើវាបានបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តមួយណាយកមួយហ្នឹងទៅបាទតែខ្ញុំអត់ទេខ្ញុំយក normal ធម្មតាចុះបាទអញ្ចឹង color overlay គឺមានប៉ុណ្ណឹងបាទនៅពេលកំណត់ហើយចុច OK មកបន្ទាប់មកខ្ញុំ select លើអក្សរមួយទៀតខ្ញុំចុច layer style ខ្ញុំយកពាក្យថា gradient overlay color overlay យើងចាក់មួយពណ៌តែ gradient គឺចាក់ច្រើនពណ៌បាទយើងអាចកំណត់ពណ៌នៅកន្លែងនេះគឺដូចជា gradient tool នេះដូចគ្នាបាទវាមាន category របស់វាបែបនឹងដូចគ្នាបាទខ្ញុំចាក់ពណ៌អីមកបាទ orange ឬមួយក៏ red បាទយក red ចុះអ្នកទាំងអស់គ្នាចាក់ពណ៌អីក៏បានដែរបាទគ្រាន់តែ click លើវាមកបាទយើងគ្រាន់តែ click បែបហ្នឹងមកគឺវាដូរនៅនេះ automatic ស្វ័យប្រវត្តិតែម្ដងបាទពេញចិត្តមួយណាយកមួយហ្នឹងហើយបើអ្នកទាំងអស់គ្នាចង់កែតម្រូវពណ៌តាមការចង់បានយើង click ឲ្យចំកដាលពណ៌នេះមកបាទយើងអាចបន្ថែមពណ៌បន្ថែមទៀតបានបាទហើយចុចដូរពណ៌នៅត្រង់នេះមកបាទបន្ថែមមួយទៀតបានបន្ថែមប្រមាណក៏បានដែរបាទអូខេមកបាទនេះគឺវាច្រើនពណ៌ទៅតាមការចង់បានរបស់យើងហើយនៅត្រង់ angle នេះគឺពណ៌វាត្រង់ពីលើចុះក្រោមស្មើទៅតាមលំដាប់កម្ដៅនៃពណ៌បើយើងអាចសេរីទៅតាមការចង់បានរបស់យើងបាទទិសដៅយកប៉ុណ្ណាក៏បានដែរបើយើងចង់ឲ្យវាស្មើឆ្វេងស្ដាំយើងដាក់0មកបាទតែបើយើងយកស្មើពីលើចុះក្រោមគឺយើងដាក់90បាទហើយនេះ scaling គឺមានន័យថាកំណត់គម្លាតពណ៌ឲ្យវាជិតឬក៏ឆ្ងាយពីគ្នាបាទបើយើងដាក់កាន់តែតូចពណ៌វាកាន់តែជិតតែបើយើងដាក់កាន់តែធំពណ៌កាន់តែឃ្លាតពីគ្នាបាទអ្នកទាំងអស់គ្នាពេញចិត្តប៉ុណ្ណាយកប៉ុណ្្នឹងមកហើយត្រង់ mode នេះដូចគ្នាអ្នកទាំងអស់គ្នាអាចរើសទៅតាមការចង់បានបាទតែខ្ញុំយក normal ធម្មតាចុះបាទអញ្ចឹងមានប៉ុណ្្នឹងទេរបៀបនៃការចាក់ពណ៌ហើយយើងអាចប្រើ style បន្ថែមទៀតនៅត្រង់ layer style ហ្នឹងគឺយើងប្រើប្រាស់នៅ pattern overlay ក៏បានដែរបាទ pattern overlay គឺវាអាចចាក់ style ចាក់ក្បាច់បន្ថែមទៅលើអក្សររបស់យើងហ្នឹងបាទនេះវាមានលក្ខណៈដូចជាស្មៅដូចជាដើមឈើអីជាដើមដូចទឹកអីជាដើមបាទ tree ដើមឈើបាទនេះវាចាក់ស្មៅចាក់អីមកចូលអក្សរ sorry ចាក់ជាលក្ខណៈដើមឈើហើយ grass ស្មៅបាទចាក់ស្មៅបញ្ចូលអក្សរអានេះស្មៅងាប់អានេះស្មៅធម្មជាតិពណ៌បៃតងអានេះទឹកបាទពណ៌ទឹកស្អាតបាទពេញចិត្តមួយណាយកមួយនឹងចុះមានតែប៉ុណ្្នឹងទេអាអស់នេះផ្សេងទៀតខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយបាទអានេះគឺសម្រាប់ចាក់ពណ៌ជុំវិញហើយនឹង style ផ្សេងទៀតបាទអញ្ចឹងនៅវីដេអូហ្នឹងគឺបង្ហាញតែរបៀបនៃការចាក់ពណ៌ហើយនឹង style ពីលើអក្សរតែប៉ុណ្ណោះសរុបមកវិញគឺរបៀបនៃការចាក់ពណ៌មានច្រើនម៉ូដច្រើនរបៀបច្រើនម៉ាកតែម្ដងបាទលើកលែងតែការចាក់ពណ៌តាមរបៀបនៃការប្រើប្រាស់ tool ទាំងពីរនេះទេគឺទាមទារឲ្យយើងធ្វើការខៀលពុម្ពអក្សរបាទអញ្ចឹង layer ដែលយើងបានខៀលហើយគឺយើងមិនអាចធ្វើការកែតម្រូវបានទេលើកលែងតែរបៀបនៃការចាក់ពណ៌ផ្សេងទៀតទាំងអស់នេះគឺសុទ្ធតែអាចកែអក្សរបានទាំងអស់នៅពេលដែលយើងចុច tab 2ឬក៏ចុច
key អក្សរ T មកគឺយើងអាច click លើវាទៅយើងអាចកែអាចលុបអាចវាយអក្សរបន្ថែមបានទៅតាមការចង់បានរបស់យើងបាទអញ្ចឹងអស់ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូ click មួយនេះបាទ